ួកអីខ្ញុំនឹកឃើញថាធ្វើអញ្ចឹងវាមើលទៅស្អាតចាបងចាភេសជ្ជៈកេឡា VActive បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាមកតូចម្លេះខ្ញុំត្រូវជាបងស្រីរបស់តូចឧត្តមកីឡាករចាបងហើយនឹងកម្មឧត្តមចាបងចាឧត្តមកីឡាករនេះចាកីឡាករនេះហើយនឹងប្អូនថ្លៃរបស់ខ្ញុំហ្នឹងកម្មឧត្តមចាចាបងហើយឃើញមានការបត់ជាបាច់ថាត់ការហ្នឹងហ្នឹងបងនឹកឃើញដល់ផ្ទាល់ឬមិនចាខ្ញុំនឹកឃើញដល់ផ្ទាល់ខ្ញុំបត់ជូនប្អូនខ្ញុំពេលគាត់មកពីក្រៅវិញអញ្ចឹងបងចាចាបងមិនបានជឿជ្រើសរើសការបត់ហ្នឹងពួកអីខ្ញុំនឹកឃើញថាធ្វើអញ្ចឹងវាមើលទៅស្អាតចាបងចាតែទៅមុននឹងប្អូនមកដល់វិញអញ្ចឹងបងមិនដែរមុនតែផឹកឡើងត្រូវមកទទួលប្អូននឹងជប់ឡើងអីចាមានអារម្មណ៍សប្បាយអញ្ចឹងរំភើបអញ្ចឹងបងអញ្ចឹងក៏ខ្ញុំដឹកឃើញបាត់បាច់ការជូនប្អូនទៅចាបងភេសជ្ជៈកេឡា VActive បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាAMS Sport ដើម្បីកីឡា